ឥឡូវនេះអាចបន្តការគួនបានសម្រាប់ជុំជុំមហាវត្តរបស់ខ្ញុំបាទជាយានតុកមួយចាំងឆ្វេងរបស់បាននេះនេះរបស់កណ្ដាប់ដៃស្ដាំបាទរបស់រាសាសុជាតិយេមហារាសាសុជាតិរបស់ចាំងស្ដាំបាទរបស់ចាំងស្ដាប់ឆ្វេងស្ដាប់ឆ្វេងអាយ៉ាហេហេអូចូលកែឆ្វេងកែឆ្វេងកែស្ដាប់អាមួយជើងកំពុងរលំដំបំផាំងបំផំបាទបាទៃឆ្វេងចូលដៃឆ្វេងយេមួយកណ្ដាលស្នាមបាក់បោកគ្នាសាប់គ្នាចុះបោកវិញរ
ៀបរែកដាប់ដៃគ្វេបាទចូលមួយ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 បាទៀបរកកន្លែងហ្នឹងកន្លែងហ្នឹងបាទណាបើកាន់ជួយកាត់ចូលមកដល់ចាបាទទូទូចុះបរិស័ទជាដាប់ដៃគ្វេស្ដាមមួយពីរបស់នេះវិលបាទទូទូបាទត្រូវដល់ការងារតាមលោកយាយបបាយសាំងបាទនៅសក់22នាទីមានមកក្នុងការប្រកួតទី2ជួយកីឡាករបង្គោលក្រុម